សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខានឃើញយូរឃើញមិនហៀងកាន់តែធំកាន់តែស្អាតប្លែកមើលសឹងតែមិនចង់ស្គាល់បងស្រីឃើញមិនហៀងទទួលបានការគាំទ្រជាខ្លាំងក្រោយពីបានប្រឡងនៅក្នុងកម្មវិធី The Voice Kids Cambodia ហើយបច្ចុប្បន្ននេះឃើញមិនហៀងក៏កាន់តែធំជាងមុនដែរហើយថែមទាំងចេះលេងខ្លួនជាងមុនផងដែរដែលធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ជាខ្លាំងតាមរយៈរូបថតប៉ុន្មានសញ្ញារបស់ខ້ອຍមើហៀងបានធ្វើឲ្យបងប្អូនយើងជាច្រើនក៏សរសើរថាបច្ចុប្បន្ននេះខ້ອຍមើហៀងគឺពិតជាស្រស់ស្អាតឡើងហើយចាបងអូនស្រីខ້ອຍមើហៀងគឺថាពេលថ្មីៗនេះបងអូនស្រីបានបង្ហោះនៅរូបភាពនៅក្នុងបណ្ដាញសង្គមបានធ្វើឲ្យបងប្អូនយើងជាច្រើនក៏សរសើរថាបងអូនស្រីឥឡូវគឺពិតជាកាន់តែស្រស់ស្អាតឡើងហើយបងស្រីមានការស្រឡាញ់និងទទួលស្គាល់ជាច្រើនអំពីសមត្ថភាពសម្លេងរបស់បងគឺថាមានទឹកដមផ្អែមស្រទន់ដែលបងប្អូនយើងជាច្រើនគឺថាស្រឡាញ់និងពេញចិត្តបងមែនទែនរាល់កម្មវិធីប្រគំតន្ត្រីនានាយើងតែងតែឃើញវត្តមានរបស់បងស្រីឡើងឆាកមិនលួសថ្ងៃនោះទេគឺមិនត្រឹមតែប៉ុណ្ណោះបងស្រីឥឡូវនេះក៏បានចូលរួមច្រៀងនៅក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍ជាច្រើនកន្លែងនៅរាជធានីភ្នំពេញយើងផងដែរចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា